ខ្ញុំថតចេះហ្មងទេកុំឲ្យបងប្អូនពិបាកកាត់អីណាណាអញ្ចឹងថ្ងៃនេះរៀបចំ workspace ណាឬ workspace workspace បានន័យថាការរៀបចំ tool នីមួយៗមានសណ្ដាប់ធ្នាប់ហើយនឹងរៀបចំ tool ណាដែលយើងប្រើប្រាស់អញ្ចឹងជាដំបូងបំផុតអឺ Adobe Premiere របស់ខ្ញុំគឺវាលក្ខណៈថា tool ចេញមកអញញ៉ៃណាដូចជាកន្លែងនេះបាទ Premiere Pro បាទអាកន្លែង Premiere Pro នៅខាងឆ្វេងនេះគឺយើងអត់ចាំបាច់ប្រើទេណាតើឥឡូវយើងចាប់ដើមឥឡូវនេះចាំបាច់ប្រើយើងចុចនៅលើសញ្ញាត្រេ3យកពាក្យថា close panel អញ្ចឹងបាត់ហើយណាOK តោះមកយើងត្រូវការសេរីជាមួយនឹងមុខងារវាដែរក៏តែខ្ញុំនឹងអត់បានប្រហែលពីមុខងារនីមួយៗទេណាអញ្ចឹងអាសោះនេះគឺជាកន្លែងវីដេអូណាប្រចាំងវីដេអូវាចេញសោះហ្នឹងណាវាអត់មានសំខាន់ទេកន្លែងហ្នឹងណោះបាទយើង close វាចេញទៅនឹងទប់តាអីគេនេះបាទ program បានហើយណាវាឲ្យបច្ចិកបាទបច្ចិកយើងដាក់នៅខាងលើទៅណាទៅជួរខាងលើរុញវានៅខាងលើចឹងមក OK រុញនៅខាងលើវានៅមកជាណា program អាកន្លែងប្រចាំងបាទប្រចាំងវីដេអូយើង edit អញ្ចឹង timeline timeline នេះនឹងសលេងវាខាងក្រោយ audio នេះត្រូវអីណាចឹងកន្លែងស្អីគេនេះមិនដាក់ច្រើនពេកក៏បានត្រូវការប្រើខ្ញុំដាក់ទៅណាខ្ញុំដាក់ប៉ុណ្នេះណាដាក់ timeline មួយ program ហើយមួយទៀតគឺខ្ញុំត្រូវការអីគេបាទខ្ញុំត្រូវការយកអឺស្អីមួយទៀតណាខ្ញុំនេះសិន effect នៅ effect control ណា effect control effect control វាមានមុខងារបជានៅវីដេអូរបស់យើងធំតូចមានចន់ណាខ្ញុំដាក់នៅជួរជួរផ្នែកខាងលើនេះOK effect control ខាងនេះមក OK ចឹងមក effect control ដាក់ខាងនេះក៏បាននឹងខាងហ្នឹងទៅហើយមួយទៀត effect មុខងារ effect វាមានមុខងារស្រាប់ស្រាប់របស់យើង effect ហ្នឹងហ៎វាធ្វើឲ្យអក្សរយើងដាច់ដួលមានចនហ្នឹងមានពណ៌មានអី effect នេះ effect នេះដល់ពេលយកមកមិនដឹងវាចូលណាមើលលើនេះវាចូលលើនេះអញ្ចឹងចាប់វាបរិធំចាប់វាដាក់នៅក្រុមខាងនេះណាខាងគៀននៃស្ដាំតោះយើងនេះវាមកណាស្រេវាប៉ុណ្ណឹងមកណាOK អញ្ចឹងបាននេះអត់ថាថា workspace របស់យើងរៀបចំប៉ុណ្ណឹងណាវាមានអី tool អីច្រើននៅក្នុងនោះអញ្ចឹងនៅក្នុងនេះអាចរក្សាទុក workspace ហ្នឹងបានណាចូលឡើង window ដែរយកទៅថា workspace យកទៅថា save new workspace save new មិនថាឈ្មោះ workspace ថ្មីណា workspace យើងថា workspace ប្រើការទៅបាទដាក់ workspace working ណាតែប្រើការរហូតនៅលើហ្នឹងណាបាទ working នៅលើហ្នឹង OK workspace working នៅលើហ្នឹង OK អញ្ចឹងនៅពេលដែលខ្ញុំបិទហើយខ្ញុំត្រូវការចូលខ្ញុំខ្ញុំអត់មានសេរី workspace ណាញញ៉ៃព្រោះអីត្រូវការខ្ញុំ save ឲ្យអស់ហើយណាចូលកន្លែងវីដេអូរបស់យើង edit ហ្នឹងមកអញ្ចឹង workspace របស់ខ្ញុំនេះណារៀបចំហើយហ្នឹងវាអត់មានអីញញ៉ៃហេជាងរក្សា workspace មានប៉ុណ្្នឹងវីដេអូនេះផ្ញើទៅអ្នកសិក្សាជាមួយខ្ញុំទាំងអស់គ្នាហើយនិងអ្នកសិក្សាតាម YouTube របស់គ្នាណាអរគុណច្រើន។